បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃនេះខ្ញុំបានលើកយកនូវអត្ថបទព័ត៌មានថ្មីមួយទៀតហើយខ្ញុំមកចែកជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់ដែលមានចំណងជើងថានាយឧត្តមសេនីយ៍បណ្ឌិតសាវឿនបញ្ជាកម្លាំងនគរបាលរួមគ្នាជួយសង្គ្រោះអ្នករងគ្រោះក្រោមគំនរអាគារនៅខេត្តកែបតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញអភិបាលរងខេត្តកែបលោកបាទអង្គឆៃបានថ្លែងប្រាប់សារព័ត៌មាន Fresh News ឲ្យដឹងថានៅមុននេះបន្តិចនាល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះមានការបាក់អាគារកម្ពស់7ជាន់នៅខេត្តកែបបាក់ក្បែរវត្តសមាធិបតាមព័ត៌មានពីកន្លែងកើតហេតុបានដឹងថាករណីបាក់អាគារនេះបណ្ដាលឲ្យសង្កត់កម្មករច្រើនអ្នកជាប់នៅខាងក្រោមនាយឧត្តមសេនីយ៍នេសវឿនអគ្គស្នងការនគរបាលជាតិបានបញ្ជាបាទទៅកម្លាំងនគរបាលក្នុងខេត្តកំពតនិងខេត្តកាប់បាទរួមគ្នាសង្គ្រោះកម្មករដែលរងគ្រោះនៅក្រោមគំនរអាគារបាទរលំនៅក្នុងខេត្តកែបលោកនេសវឿនបានបញ្ជាឲ្យកម្លាំងផ្ដោតលើការសង្គ្រោះជីវិតបាទជនរងគ្រោះជាបាទសំខាន់សូមបញ្ជាក់ថានៅវេលាម៉ោងបាទប្រមាណ 4:30 នាទីល្ងាចថ្ងៃទី3ខែមករាឆ្នាំ2020នេះអាគារមួយកន្លែងមានកម្ពស់ប្រមាណជាង7ជាន់ស្ថិតនៅក្បែរវត្តសមាធិក្នុងក្រុងកែបខេត្តកែបបានរលំគេមិនទាន់ដឹងថាមានមនុស្សប៉ុន្មានអ្នករងគ្រោះនៅខាងក្រោមគំនរអាគារនៅឡើយនោះទេបញ្ចឹងសម្រាប់អត្ថបទព្រមានក៏មានតែប៉ុណ្្នឹងបាទសូមអរគុណសូមគោរពលា